មនុស្សពីរនាក់ស្រឡាញ់គ្នាយូរទៅកុំតែឆ្លោះគ្នាឆ្លោះគ្នាយូរទៅកុំតែអស់ចិត្តនឹងគ្នាពេលអស់ចិត្តគ្មានអ្វីក្រៅពីសំបែកថាយើងត្រូវបែងចែកព្រោះមិនអាចបន្តទោះខំត្រខំអង្វរក៏គេមិនស្ដាប់នឹងរឿងស្នេហ៍ដែលធ្លាប់ស្បត់សន្យាគួរដៃពីអ្នកថាទោះមានឧបសគ្គក៏យើងមិនរាថយដែរតែពេលនេះអ្នកខឹងអ្នកធុញនឹងខ្ញុំអ្នកតែសំដីធ្ងន់ដាំងលើខ្ញុំមិនល្ហើយអ្នកថាលែងចង់ស្នេហ៍អ្នកថាលែងចង់ក្បែរមនុស្សដូចខ្ញុំទៀតហើយតើគួរឲ្យខ្ញុំធ្វើយ៉ាងណាទុកអ្នកប្រមេតាយល់ដល់ចិត្តអ្នកមានធ្លាប់អាណិតតើអ្នកមានធ្លាប់គិតខ្ញុំខ្លាំងទេអីពេលឃើញគ្នាម្ដងម្ដងនឹងទេពេលដូចនេះស្ទើរតែឈប់លោតហើយខ្លៃទោះយ៉ាងណាគ្មានថ្ងៃខ្ញុំលែងដៃទៅចោលលែងឡើយចង់រៀននិងផ្ញើពីសែងជូនដល់អ្នកត្រូវរឿងនឹងបានឮហើយឈប់ខឹងរឿងខ្លាំងអត់បានអត់ទៅស្រឡាញ់គ្នាត្រូវចេះស្មងសធ្វើតែអំពើល្អដឹងគ្នាយើងស្រឡាញ់គ្នាដល់ចាំងចូរីកងខ្នងរៀងអើយធ្លាប់ស្បត់សន្យាទៅដៃពីអ្នកថាទោះមានឧបសគ្គក៏យើងមិនរាថយដែរតែពេលនេះអ្នកខឹងអ្នកធុញនឹងខ្ញុំអ្នកតែសំដីធ្ងន់ដាំងលើខ្ញុំមិនល្ហើយអ្នកថាលែងចង់ស្នេហ៍អ្នកថាលែងចង់ក្បែរមនុស្សដូចខ្ញុំទៀតហើយតើគួរឲ្យខ្ញុំធ្វើទឹកអ្នកប្រមេតាយល់ដល់ចិត្តអ្នកមានធ្លាប់អាណិតតើអ្នកមានធ្លាប់គិតខ្ញុំខ្លាំងទេអីពេលឃើញគ្នាម្ដងម្ដងនឹងទេពេលដូចនេះស្ទើរតែឈប់លោតហើយថ្លៃទោះយ៉ាងណាគ្មានថ្ងៃខ្ញុំលែងដៃទៅចោលលែងឡើយចង់រៀងញ៉ាពីសែងជូនដល់អ្នកត្រូវរឿងនឹងបានឮហើយឈប់ខឹងរឿងខ្លាំងអត់បានអត់ទៅស្រឡាញ់គ្នាត្រូវចេះស្មងសធ្វើតែអំពើល្អដឹងគ្នាយើងស្រឡាញ់គ្នាដល់ចាំងចូរីកងខ្នងរៀងអើយ